បងថ្ងៃនេះបងមកគ្រប់គ្រងក្លឹប MOI បងហ៎? បាទបាទថ្ងៃនេះខ្ញុំមកគ្រប់គ្រងក្លឹប MOI កំពង់ដេវ៉ាបង។ បាទបងថ្ងៃនេះបងគិតថា MOI ឈ្នះបានគ្រាប់បង? ខ្ញុំអាចគិតថាលទ្ធផលនេះ MOI កំពង់ដេវ៉ាអាចនឹងឈ្នះ2-1អាហ្នឹងតាមដែលខ្ញុំគិតដោយសារតាយើងជឿជាក់ទៅលើកីឡាករដែលអ្នកទាំងអស់គ្នាបានឃើញហើយថាយើងពិតជាលេងដោយឆន្ទៈហើយយើងមានទំនុកចិត្ត100%គ្រប់ការប្រកួតទាំងអស់យើងអត់បានខ្លាចអីទេគឺយើងលេងឲ្យអស់ពីចិត្តហើយកីឡាករម្នាក់ម្នាក់គឺយើងមើលឃើញថាពួកគាត់ពិតជាប្រឹងប្រែងទាំងអស់គ្នាបាទ។ ចុះបើសិនជាបងគិតថា2-1អាចកីឡាករណាទៅចូលបង? មុនវណ្ដាពីរគ្រាប់ បាទមុនវណ្ដាដោយសារតែខ្ញុំមើលឃើញថាគាត់ពិតជាល្អ performance របស់គាត់បានល្អហើយមួយរយៈបានប្រកួតនេះគឺគាត់ធ្វើបានល្អច្រើនហើយគាត់ជាកីឡាករដែលល្បឿនគាត់កញ្ឆក់បានលឿនហើយខ្ញុំសង្ឃឹមថាគាត់នឹងធ្វើបានល្អនៅក្នុងរាត្រីនេះ។ បាទអរគុណច្រើន។ បាទអរគុណច្រើន។